ចុះពេលគាត់ត្រូវការយើងល្បេះល្បាយឲ្យគាត់ចុះឥឡូវយើងត្រូវការគាត់មិនល្បេះល្បាយឲ្យយើងវិញមក អូនណាការនោះវាខុសគ្នាឥឡូវមនុស្សម្នាពិបាកណាស់អូន ចុះកាយគាត់ខ្ចីយើងហ៎យើងក៏កំពុងតែបាក់ដែរ អាការពិបាកនោះវាកម្រិតផ្សេងគ្នាឥឡូវនេះគាត់ពងអារព្រឹកខ្វះល្ងាចអូនឯងចង់គាត់ធ្វើម៉េច បើឯងចេះថាគាត់បាក់បាក់ម៉ូតូប្រើសិតតែល្អសិតតែតាន់ឆ្នាំទូរស័ព្ទមិនសិតល្អចេះថាគាត់ពិបាកឯង បើបែបនេះគាត់មកនេះអូនណាបើវឹកគាត់จะពាក់លុយយើងហ្នឹងណាអូនឯងទៅអុកលុកទាលុយគាត់ហ្នឹងណាគាត់លក់មាសសងយើងណាតែពេលហ្នឹងយើងអត់តន់ត្រូវការលុយណាស់ណាទេគាត់តែលក់ភ្លាមមាសឡើងកប់បើគាត់ទុកឥឡូវចំណេញគុណ2គុណ3គាត់ខឹងយើងមិនតន់តិចទេតដឹងតែខ្លួនឯងពិបាកលុយអញ្ចឹងមិនអត់ចេះក្រែងចិត្តគាត់ទេ អូจะពាក់គេអត់គិតសងគិតតែធ្វើមាសហើយនៅមានពាក្យថាមកខឹងគេទៀត មុននឹងគាត់ធ្វើមាសហ្នឹងគាត់ក៏មកសួរបងដែរអូនឯងត្រូវការលុយអត់អត់ទេបងធ្វើសិនឬព័ត៌មានល្អមាសអាចនឹងឡើងបងនេះអ្នក OK មួយគាត់តែស្រាប់តែជុំបងប្អូនប្រពន្ធអីក្លុកកលាក់ហ្នឹងវិញអញ្ចឹងឲ្យបងធ្វើម៉េចមួយមកខាងបងបកើតមួយមកខាងប្រពន្ធឯងគាត់ក៏តែឃើញយើងរៀងអក់អកកមួយគ្នាហ្នឹងគឺគាត់សងហើយគាត់មិនចង់ឃើញយើងឆ្លោះគ្នាទេតឥឡូវខ្លួនឯងពិបាកលុយមានមុខត្រូវខ្ចីគេទៀត ចុះគាត់ពិបាកគាត់មកខ្ចីយើងចុះឥឡូវយើងពិបាកយើងទៅខ្ចីគាត់វិញហ៎ តែឥឡូវយើងពិបាករកលុយខ្ចីគាត់ក៏កំពុងតែពិបាកជាងយើងទៀតចង់គាត់លក់ម៉ូតូលក់ទូរស័ព្ទមកឲ្យលុយឯងខ្ចីមែនចុះអាទូរស័ព្ទខ្លួនឯងពងប្រើមិនលក់ដោះស្រាយបញ្ហាទៅ បងប្អូនគេនិយាយមិនក៏គេការពារគ្នាដែរ បងប្អូនបងទាំងអស់គ្មានណាមួយមានធូធាទេចុះបងប្អូនមានបងឯងណាថានៅកាណាដានៅអាមេរិកមិនតាក់ទងសុំលុយខ្ចីគាត់ទៅគេបងបង្កើតខ្លួនឯងហ៎ ខ្ញុំចង់ឲ្យបងប្អូនខ្ញុំដឹងថាខ្ញុំពិបាកឯងបងប្អូន6នាក់ក្រតែខ្ញុំហ្នឹងដោយសារអីដឹងអត់ ខ្លាចបងប្អូនសាច់បង្កើតខ្លួនឯងដឹងខ្លួនឯងពិបាកលុយចេះខ្មាស់គេសុកចិត្តមកប្រទៀបខ្លួនជាមួយបងប្អូនសាច់ថ្លៃនេះណាចង់និយាយថាមកពីមានខ្ញុំជាប្តីបានយើងក្រមែនចង់និយាយចឹងមែន មនុស្សធំប៉ុណ្ណេះអស់ហើយចាំឲ្យគេនិយាយចំគិតមើលខ្លួនឯងខ្លះទៅ ឥឡូវគ្រួសារពិបាកលុយប៉ុន្តែអត់តន់ថាពិបាកដោះស្រាយអត់បានទេតែអនឯងមកនិយាយរឿងអស់ហ្នឹងអនឯងចង់មិន មានចង់មិនមើលទៅគេស្រឡាញ់បងប្អូនបង្កើតគេជាងប្រពន្ធគេទៀតហ្នឹង ហេតុអីអនឯងអត់និយាយស្ដីអត់ហេតុផលអញ្ចឹងបើសិនជាបងប្អូនបង្កើតបងនោះធូរធារជាងយើងទៅក៏បងមិនថាទៅខ្ចីលុយគាត់ណាណាហើយគាត់តែខ្ចីលុយគាត់អត់បានអនឯងហោហែដល់ណាដល់ណីឥឡូវវាយ៉ាងម៉េចឯប្រកាសឥឡូវហ្នឹង ចុះខ្ញុំឲ្យបងខ្ចីលុយគាត់បើបានខ្ចីនៅបកាយហ្នឹងបើបានខ្ចីបានក៏ខ្ញុំអស់ចិត្តដែរ ជួបងប្រាប់ថាបងដឹងស្ថានភាពគាត់រាល់ថ្ងៃហ្នឹងយ៉ាងម៉េចចុះហេតុអីជាបខំបងទៅខ្ចីលុយគាត់ហ្នឹង លុយសំយើងមានខ្លះដកមកមាសអញ្ជៀនពាក់ដៃនឹងលក់ប្រើការសំទៅដាក់សម្ពាធបងខ្លួនឯងពងពិបាកដែរណា តែខ្ញុំវាអត់ជឿថាគាត់ពងបា បងប្អូនខ្លួនឯងកូនចៅស្នាក់មានទាំងអស់មិនហាមកខ្ចីតិចទេអានេះមកធ្វើបាបបងបង្កើតបងគាត់ពងពិបាកណាបានចាំបងទេទៅខ្ចីគាត់ OK អស់ចិត្ត ចាបានប្រាប់ផងបងប្អូនខ្ញុំជំរឿសចុងក្រោយបើថាបងឯងគ្មានលទ្ធភាពខ្ចីបងប្អូនក្នុងឯងទេចាំខ្ញុំថោកទៅខ្ចីបងប្អូនខ្ញុំ តើកន្តោះទៅលេង មិនអីបងស្ងាត់ឆឹង គាត់ថាបើយើងត្រូវការខ្លាំងគាត់ឲ្យប៉ុន្តែគាត់លក់របស់គាត់លក់របស់តែគាត់ពងជិះរាល់ថ្ងៃនឹងឲ្យយើងត្រូវការប៉ុន្តែមិនចាំបាច់ទេបងអត់ត្រូវការលុយគាត់ទេហើយអនឯងក៏មិនចាំបាច់ទៅខ្ចីលុយបងប្អូនអនឯងដែរគ្រួសារបងក្រពូជបងក្រក៏អត់ចង់ទៅជាពាក់បងប្អូនអនឯងដែរ លុយពងត្រូវការបន្ទាន់នៅធ្វើចរិតឡយទៀតបានលុយណាឲ្យគេ បើម្ចាស់លុយគេមកទៅបងអ្នកនិយាយបងអ្នកដោះស្រាយបងអ្នកប្រឈមគេអនឯងបានប្តីក្របងប្អូនប្តីក្រអនឯងសប្បាយចិត្តណាស់គេមានកម្រងចង់លេងប្តីហ៎ទៅណាទៅយកអាណាយកទៅបំណុលនឹងខ្ញុំអ្នកទោសខុសត្រូវទាំងអស់បាច់ភ័យទេ។